តែលោកនាងមនស្ដាវត្ថុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះនាងខ្ញុំកៅសុចិតាសូមជូនកម្មវិធីផ្សាយរបស់វត្ថុខ្មែរពិភពលោកសម្រាប់ថ្ងៃព្រហស្បតិ៍13ខែកដិកឆ្នាំរកានៅប្រស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី16ខែវិច្ឆិកាគ្រិស្តសករាជ2017លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ពីបន្តនៃកិច្ចសន្ទនារបស់លោកកឹមច័ន្ទវងជាមួយលោកប៉ែនសារួមនិងលោកវ៉ាសរឿនជាជែកគ្នាស្ដីពីធរសាមគ្គីតាមដាននេតិសិភើអំពើឆ្លៀនពីរបស់ជួនមកលើកម្ពុជារៀបរៀងដោយលោកសោមសេកុមារអានជូនស្ដាប់ដោយលោកសានសវិតនេតិតន្ត្រីប្រចាំថ្ងៃបន្តមកទៀតនេតិភាសាខ្មែររៀបរៀងដោយលោកសានសវិតរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិវប្បធម៌អសរសាស្ត្ររៀបរៀងដោយលោកប៉ាពីយ៉ុងចា៎ហើយជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ភាគបន្តនៃកិច្ចពិភាក្សារបស់លោកកឹមច័ន្ទវងអគ្គលេខាធិការនៃអង្គការសម្ព័ន្ធដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាមួយលោកប៉ែនសារួមនិងលោកវ៉ាសារឿនស្ដីពីទស្សនៈនៃធរសាមគ្គីចាសសូមអញ្ជើញស្ដាប់ដូចតទៅពីដំបូងសូមសូមជម្រាបសួរលោកកឹមច័ន្ទរងជម្រាបសួរលោកវ៉ាសរឿនអ្វីទស្សនៈនៃការសាមគ្គីរបស់យើងបានឈានដល់ទីបញ្ចប់តើឥឡូវនេះយើងមានអ្វីខ្លះដែលសម្រាប់ធ្វើអ្វីខ្លះដែលធ្វើឲ្យសាមគ្គីរបស់យើងនឹងលូតលាស់ដើម្បីឲ្យមានការលូតលាស់ហើយនឹងរីកចម្រើនទេគឺមានធ្វើសាមគ្គីតើធ្វើនឹងមានអ្វីខ្លះសូមអញ្ជើញលោកកឹមច័ន្ទរងអធិប្បាយពីករណីនៅធម៌សាមគ្គីទៅធម៌អ្វីដែលនាំឲ្យសាមគ្គីពួកយើងនឹងលូតលាស់មានជំហររឹងមាំបាសុំទេលោកសូមជម្រាបសួរដល់លោកអ្នកមិនទាំងពីរដល់នេះយើងបានចូលរួមដើម្បីធ្វើទស្សនៈសាមគ្គីហ្នឹងហើយយើងទស្សនៈសាមគ្គីទាំង9យ៉ាងយើងបានរៀបរាប់ចប់ចប់គ្រប់ហើយក៏ប៉ុន្តែមានធម៌មួយទៀតដែលធ្វើឲ្យសាមគ្គីចម្រើនលូតលាស់នឹងហើយពាក្យបាលីថាអបរិហានិយធរគឺជាធររបស់ព្រះសម្មាសម្ពុទ្ធដែរអបរិហានិយធរនឹងឯងគឺធរដែលធ្វើឲ្យសាមគ្គីចម្រើនលូតលាស់នៅក្នុងនឹងខ្ញុំបានដកស្រង់តាំងលោកបាទប្រពន្ធអស់សវណ្ណហើយនឹងលោកសំរិនហើយនឹងលោកសំឆៃបានពិភាក្សាគ្នាបានធ្វើពិភាក្សាគ្នាអំពីតាំងពីខែកុម្ភៈថ្ងៃទី24ឆ្នាំ2003ម្លេះប៉ុន្តែខ្ញុំដកស្រង់យកមកតែងដើម្បីបញ្ចូលនៅក្នុងធរសាមគ្គីនឹងហ្នឹងហើយហ្នឹងហើយលោកសំរិទ្ធហ្នឹងក៏បានខូចទៅហើយនៅតែប្រតិភូគុណរបស់បាននឹងលោកសំឆៃដូច្នេះខ្ញុំសូមលើកថាធរដែលចម្រើនឲ្យរួចរាល់ហ្នឹងមាន7យ៉ាងណាប៉ុន្តែថាខ្ញុំលើកម្ដងមួយម្ដងមួយឲ្យធរហ្នឹងគួរឲ្យយើងទាំងអស់គ្នានឹងគិតដែរពីព្រោះធរនឹងដល់ពេលយើងពិភាក្សាគ្នាទៅវាដូចជាស្រួលទេក៏ប៉ុន្តែតាមពិតមិនមែនជាការស្រួលទេគឺមួយគឺយើងឧស្សាហ៍ប្រជុំគ្នារឿយរឿយទេណាដូចជាយើងប្រជុំគ្នាពេលហ្នឹងចឹងណាយើងដើម្បីដោះស្រាយបញ្ហាឯមួយនៅក្នុងសមាគមនៅក្នុងគណៈបកនឹងក៏ដោយក៏ត្រូវតែប្រជុំគ្នារឿយរឿយដើម្បីដោះស្រាយបញ្ហាណាដែលវាតែកដែលវាមានការបែកបាក់គ្នាឬក៏មានការបទុស្រាយគ្នាយើងយកមកដោះស្រាយទៅគណៈប្រជុំគ្នារឿយរឿយនោះទៅធ្វើឲ្យយើងនឹងវាអស់សេចក្តីសង្ស័យកណាបើមានឆ្ងល់មានចងល់ឬក៏មានការដៃដាក់គ្នាយ៉ាងណិចយ៉ាងណិចមកយើងប្រជុំគ្នាទៅយើងក៏ដោះស្រាយទៅប៉ុន្តែនៅក្នុងការដោះស្រាយនេះកណាប្រជុំយើងត្រូវការមានលើកជារបៀបរៈយកមកនិយាយឲ្យបានច្បាស់លាស់របៀបរៈទី1ត្រូវធ្វើអីទី2ត្រូវធ្វើអីយើងមិនមែនចេះតែឲ្យមកប្រជុំគ្នាហើយយើងអត់មានរបៀបរៈទេដូច្នេះហើយការនិយាយស្ដីទាំងអស់នៅក្នុងអង្គប្រជុំនឹងឯងត្រូវប្រយ័ត្នពាក្យសម្ដីទាំងអស់គ្នាទាំងសមាជិកសមាជិកានេះត្រូវប្រយ័ត្នពាក្យសម្ដីព្រោះពាក្យសម្ដីនេះឯងតែធ្វើឲ្យយើងមានការបែកបាក់ឈ្ងន់សម្បើមណាស់ហ្នឹងហើយដូចជាគ្រប់បានលើកឡើងពីមុនអញ្ចឹងគឺថាដោយសារយើងមិនស្ដាប់គ្នាព្រោះប
ประจำตาผู้นั่นไงเยี่ยเคลียอบรมเคลียใจขนมนี่ขนมตาผู้ระบอกรวนโดยในหายเปียสันใดหนึ่งไอ้ทำสักคำเลือกสันใดหนึ่งเมาเปียสันใดนี่คือฉากเมียนปากส่วนนั้นต่างติดโต้โดนนั่นแหละนั่นไรกันไงโดยในขนมส้มอธิบายบรรทัดตามใบอ่อยย้อนหลังที่เปียสันใดหนึ่งนั่นไงโดยในยืนเจ้าแต่เรื่องโยสันใดหน้าได้ละอ่อละอ่อติดตามเลขาณะเกียรติประทัยติดตามเลขาณะได้ยืนเกิดหายยืนประชุมเนี่ยหายยืนเจ้าดอกลายเนี่ยติดตามเอกเกจานยังไงยงกันใจนิยมบอลนาละอ๋อยกตัวกิจมากนะนะผมอ่านจักจักหยดยงสันใดอย่างนี้ติดไปนะผมยกมุซาจากดอกประไลเอาเนี่ยดอกเตยเมียนตกประจำนะตกรัวสมัยเมียนมาควรพูดอีเกียบดอกพูดอนันตรายกันตรงจากดอกเจยืงกลัวจองจำบันดำเสพพุทธดำยืงรอยเนี่ยเซลพรังเซลตรงไปรอโฮเซลดอกมุซาเมียนครุบเอายืงแก่วีมุนหนึ่งหาสไนเจ้าเกิดครุบเนี่ยเมียนเปียบาประจำดอยซาตรงไหนพูดอุตรเอกมโนสุทธอขนมปราชิกบาประจำขันตึกในจุดนี้มันอาจหมกบ้านศาสนาจิมตรัยในเขาสมได้ปวดพอกเหนียนเทวสังเกตุใช้ดักยีมสีโบลชมอลบรรจุใส่เพราะเป็นข้อการเมฆมาเกี่ยวกับพ่อเหนียบมามันแตกเจมนุษย์โลกใส่เจดมนี้เดียร์ชมาจังกับเพศนี่เย่บำไปสองกลมกันนะมันเอาอยู่จุ่มกรอบใส่หนึ่งจากเกียร์นันเรียกรรมเงินบาทวันนักคนจำอ่อยมากขอดส่วนเปลี่ยนโรเนียเบียบมากโยโรเนียจูบมาสมัยหัวเมียนเอาไว้จูบบ้านมาโฟลเจ้าโฟลอ่อยดังประมาณเติบบานเกรย์ซอกใส่สุดใดเกย์ฮาวโลชัยเกย์ฮาวอาเราพิจารณาหมดนั้นแบบใจเอายุติท้อโดยกระไดเวรใต้ตื่นคือไอ้เท่าลูกตกเหนียมนุษย์โลกยืนนิ่งเมียนอักระละอ้อมาต่อเตียบพ่อเกียรติท้อกูเหนียบ่าวโพลข้อคล้ายหมดทางหมู่ซาบ่าวทาเราก็เอาซ้ำแหกฝันตรงใดใจหายแต่ใจลืมตอนเกะมันอยู่ชัดเจนกลงใจแอนเจียงอายลือการกระไดอมพลจะชัลต่อโจลมกไอวิ่งนองโลกยืนนี่เมียนอากำปังบ่าวยืนปลัดแซงแต่งกาโตมันิ่งในเตาดอกสายถึงรูปเวียดแจ้งรูทายของปิ้งแต่กำปุ่นใดอันนี้คนตัวเรียบหลาดตกตัวผมไปนี่คือจะเรียบหลาดวนตามผิวตามที่เซลพรังเซลดับเซลไอ้โลหิตอะไรในรันนันตะการปุ่นนักลายนั่นคือสองตัวเพชรชาบอมใบสองคือบอมตะบุ่นไอ้ใต้เกียร์ตัวเงื่อนเกียร์เกียร์บอมปัดหรือในไอ้ยมส่งบุกบอลตัดเตาดอกสรุปนายดำใบช่วยใบเงยชาตาตกเราสมใจนั่งไปยังไม่ได้หรือก็นี่ส่งลงเจอหลังเมียนตะบาดาสมอบคุณคุณพ่อลูกคุณจันทร์วงได้บานยังเลิกล้างอัมพีมินทอไว้สำหรับลุกเลิกช่วยดาคาซามกีระบายเยินได้บานลุกเลิกอย่างกระบอกกระบายให้หนึ่งเงินบานอุ่นเจ้าล้อโอ้ให้ขยบขนมขนมทอซามกีนั้นขนมเงินอีบอทาได้ลุกเลิกล้างนี้เป็นเจ็ดหนึ่งเท้าการสร้างพิธียังประหยัดนกพิษสมัยระบายเยินพิษสมัยนั้นหายแต่เพื่อเอาเยินคนขาดบัดบังริจมรันก็โดยสาแต่สมัยสมัยโดยจะเปรียบรังยังทากมองแบบดุจเรียกเพลียโดยสาสมัยยังไงยังยิ่งในใจต้องมาข้อมูลมาตรงในสมัยแต่เปียบรังก็คือเนื้อเกี่ยวกับเสียตาเอาวองดูปากเลยไอ้ฟูตุนี่เซ็ตฟัวล่ะลองบันในทับมุ่นมันเย็นเย้ใส่มือยังเกลากระลันบาดเย็นหน่อยบางเจริญดองดับไม่สมัยเย็นเหมือนบ้านนั้นไอ้ทุ่งไอ้คนขาดอันตรายโดยสังเกตคนในเย็นเหมือนบ้านนั้นไอ้ทุ่งอ้อยริจมรันโดยสังคมกุศลโดยสังเกตเหมือนมัดเนื้อเหมือนมัดรวดมาเนี่ยนำเล็ดลายเอาจมูกนั้นไปประหารเยอะเป็นลมหมอกโดยสาสมัยยังทุ่งอ้อยประเทศเกียร์บ่อยเยอะนั้นเราเลยสัตว์กว่าทาบ้าน
ដូចជាមួយឆ្នាំ1970ស្ដេចឈៀននោះបានអូស្រែកអំពីអូនីលដោយសារសម្ដីនឹងហើយព្រះអូនីលឲ្យបងប្អូនកូនចៅចូលព្រៃដើម្បីព្រៃមកគេជួយគាត់បាទព្រៃមកគេដើម្បីជួយគាត់ដោយសារសម្ដីហ្នឹងសម្ដីហ្នឹងមិនរីកចម្រើនទេសម្ដីហ្នឹងដែលធ្វើឲ្យខ្មែរយើងវិលហើយមហោអន្តរាយមរហូតមកទល់សព្វថ្ងៃដោយសារសម្ដីហ្នឹងមកដូច្នេះមុននឹងនិយាយស្ដីនៅអ្វីមួយយើងត្រូវគិតពិចារណាកុំឲ្យចិត្តតែនឹកឃើញចិត្តនិយាយតោនិយាយតោដែលធ្វើឲ្យអន្តរាយដល់ខ្លួនឯងផ្ទាល់ក៏មានដែលធ្វើឲ្យអន្តរាយដល់ប្រទេសជាតិបាទដូច្នេះខ្ញុំសូមជូនពីទីនេះទៅលោកវ៉ាសរឿនដើម្បីជួយបញ្ជាក់អធិប្បាយនៅអពាកសម្ដីអ្វីដែលគួរអ្វីដែលធ្វើឲ្យសាមគ្គីរបស់យើងនឹងលូតលាស់បានសុំចេញបាទណាអរគុណលោកសរួមអរគុណលោកច័ន្ទវងហើយក៏អរគុណដែលបានលើកឡើងគាត់ក្បាយពីថាតើអ្វីដែលយើងអាចធ្វើឲ្យការសាមគ្គីនេះមានការរីកចម្រើនឬក៏របៀបនៃការធ្វើឲ្យការសាមគ្គីនឹងមានភាពរីកចម្រើនលូតលាស់រឹងប៉ឹងណាយើងថាអញ្ចឹងចាស់ដូច្នេះហើយខ្ញុំក៏ចង់លើកជាឧទាហរណ៍ជាក់ស្ដែងអំពីរឿងបញ្ហាសំខាន់សំខាន់តែប៉ុន្តែលោកទាំងពីរលើកឡើងគឺមិនខុសទេណារឿងពាក្យសម្ដីហើយខ្ញុំចង់បញ្ជាក់ខ្លះដែរពីរឿងពាក្យសម្ដីដូចលោកលើកឡើងថាភាសាដែលមិនបានការប្របាច់ប្រប៉ោចទីមាត់ត្រីកំភ្លៀងមាត់ចាបមាត់ព្រាបហ្នឹងអាហ្នឹងវាជារឿងមួយដែលវាគ្រោះថ្នាក់ហើយវាទៅតាមឋានានុក្រមទៅទៀតបើយើងនិយាយអំពីតាមទៅតាថាឋានានុក្រមចំពោះបុគ្គលដែលជាថ្នាក់ដឹកនាំហើយនឹងយើងអានេះខ្ញុំប្រៀបធៀបណាបុគ្គលដែលជាថ្នាក់ដឹកនាំឬក៏ជាបឋមជនធម្មតាយើងថាដូចជាអ្នករើសអេចាយឬក៏អ្នកកម្មករកសិករធម្មតាណាទៀបអីចឹងទៅណាបើយើងនិយាយតាមឋានៈវណ្ណៈហ្នឹងអាហ្នឹងវាខុសគ្នាកាលណាអ្នកដឹកនាំថ្នាក់លើកំពូលកំពូលគាត់និយាយដោយលោកស្រួលបានលើកឡើងមិញថាកូនចៅចូលព្រៃម៉ាគីហ្នឹងអាហ្នឹងកូនចៅហ្នឹងមកទៅហើយដូច្នេះស្រឡាញ់សម្ដេចឪសម្ដេចតាផងទៅទាំងទាំងងឹតទាំងងល់ដូច្នេះហើយបើសិនជាបុគ្គលជាបឋមជនធម្មតាណាជាអ្នករើសអេចាយឬក៏អ្នកស្រែចម្ការអីធម្មតាអាហ្នឹងជាខ្ញុំមិនមែននេះទេគាត់ថាលើកជាឧទាហរណ៍ឲ្យបងប្អូនយើងស្រួលយល់អាហ្នឹងគាត់និយាយយ៉ាងម៉េចក៏ដោយក៏គេមិនស្រីយកចិត្តទុកដាក់ដែរប៉ុន្តែអញ្ចឹងហើយបានថារឿងការធ្វើឲ្យការសាមគ្គីនឹងមានភាពរីកចម្រើនរឹងមាំហ្នឹងអាហ្នឹងតើយើងអ្នកជាពិសេសសំដៅទៅលើអ្នកដឹកនាំហ្នឹងយើងត្រូវចេះពិចារណាដែរហើយប្រយ័ត្នដែររឿងពាក្យសម្ដីហ្នឹងយ៉ាងណាមិញយើងឃើញកន្លងមកយើងឃើញជាក់ស្ដែងកាលណាយើងខ្វះការពិចារណាបានត្រឹមត្រូវខ្វះការដែលសម្រាប់ចិត្តបានត្រឹមត្រូវចេះតែសម្រាប់ចិត្តតែព្រះតែប្រដាស់ដោយមិនមានការពិភាក្សាប្រឹក្សាគ្នាក្នុងចំណោមអ្នកដឹកនាំជាពិសេសអ្នកដឹកនាំប្រទេសដូច្នេះហើយអ្វីដែលយើងធ្វើដូចយើងធ្វើជាការថាអត្តនោម័តយើងសម្រេចថាអញមានតែអញធំអញធ្វើតាមអំពើចិត្តដោយរដ្ឋាភិបាលហ៊ុនសែនគាត់ធ្វើសប្ដាហ៍ថ្ងៃហ្នឹងយើងឃើញថាអាភិបបែកបាក់សាមគ្គីប្រេះឆាហ្នឹងវានាំមកនៅអីរឿងស្មុគស្មាញកាន់តែច្រើនទៅហើយប្រទេសជាតិហ្នឹងក៏កាន់តែអាប់អោនលិចលួងទៅការបែកបាក់សាមគ្គីគ្នាហ្នឹងក៏កាន់តែខ្លាំងទៅអញ្ចឹងហើយបាទសេចក្តីថាការសាមគ្គីនឹងវាអត់រីកចម្រើនទៅមុខទៀតទេហើយបើសិននេះយើងចង់ឲ្យការសាមគ្គីនឹងមានភាពរីកចម្រើនមានភាពរឹងមាំអាហ្នឹងយើងត້ອງតែចេះធ្វើការសម្រេចចិត្តហ្នឹងឲ្យបានត្រឹមត្រូវហើយបើចង់សម្រេចចិត្តនឹងឲ្យបានត្រឹមត្រូវក្នុងការអនុវត្តកិច្ចការណាមួយគម្រោងការណាមួយអាហ្នឹងយើងត្រូវពិភាក្សាគ្នានឹងកុំអញមិនថាទេអ្នកឯងក្មេងយោអ្នកឯងចាស់អូមិនមែនជារឿងហ្នឹងមិនមែនជារឿងអ្នកឯងទេគឺសម្រាប់តែអ្នកនយោបាយទេសម្រាប់តែអ្នកដឹកនាំទេអាហ្នឹងយើងមិនអាចទៅរកភាពសាមគ្គីទៅបាននេះគឺព្រោះមនុស្សពីមួយចំនួនទៅមួយចំនួនហ្នឹងវាមានការវិវត្តនឹងវាមានការវិវត្តវាមានការលូតលាស់និងកម្រិតសិក្សាយល់ដឹងហ្នឹងវាកាន់តែមានជាលំដាប់លំដោយទៅអញ្ចឹងហើយទៅដោយសម័យបច្ចុប្បន្នហ្នឹងយើងឃើញថាបច្ចេកវិទ្យាទំនើបហ្នឹង
ប្រជាពលរដ្ឋអាចបញ្ជូនព័ត៌មានអាចទទួលយកព័ត៌មានបានដោយងាយហើយស្រួលបំផុតអញ្ចឹងហើយការយល់ដឹងរបស់គាត់ហ្នឹងក៏វាទៅតាមហ្នឹងបាទការរីកចម្រើនចម្រើនលូតលាស់នៃការយល់ដឹងរបស់គាត់ហ្នឹងគឺគាត់បានឆាប់ឆាប់បានយល់ណាស់អញ្ចឹងហើយបានថាអ្នកខ្លះខ្ញុំក៏សរុបពោដែរដើម្បីកុំឲ្យការបែកបាក់សាមគ្គីហ្នឹងវាកាន់តែខ្លាំងទៅយើងចង់គំនិតរបស់ខ្ញុំខ្ញុំចង់ឲ្យយើងនឹងមានភាពសាមគ្គីឲ្យរឹងប៉ឹងទាំងអស់គ្នាដូច្នេះហើយការនិយាយស្ដីអ្វីក៏ដោយក៏ត្រូវប្រយ័ត្នហើយយើងក៏ត្រូវស្ដាប់ព័ត៌មានណាដើម្បីកុំឲ្យមានការយល់ច្រឡំដោយថាដោយលោកសរួមគាត់បានលើកឡើងពីពេលមុនអញ្ចឹងថាយើងត្រូវយល់ដឹងទទួលព័ត៌មានឲ្យបានច្បាស់ជួនកាលនេះយើងមើលឃើញថាដុំពេជ្រប៉ុន្តែអ្នកផ្សេងគេមើលឃើញមកថាជាដុំថ្មអាហ្នឹងវាជារឿងពិតអញ្ចឹងឯងចឹងហើយបានថាការវិនិច្ឆ័យនឹងទង្វើនឹងទស្សនៈរបស់យើងរបស់មនុស្សម្នាក់ៗហ្នឹងវាខុសគ្នាប៉ុន្តែខុសគ្នាហ្នឹងវាអាស្រ័យទៅលើការពិតដែរឲ្យការពិតយ៉ាងម៉េចគឺថាត្រូវមានហេតុផលច្បាស់លាស់ថាតើអ្នកមានជំនឿថាដុំនោះជាដុំថ្មហ្នឹងតើអ្នកអាចសំអាងលើអីអ្នកថាដុំនោះជាដុំពេជ្រហ្នឹងតើអ្នកសំអាងទៅលើអីប្រាប់ហេតុផលគេឲ្យច្បាស់លាស់ហ្នឹងអាតំណាងបានវាចប់នៅអារឿងមន្ទិលនៃចប់នឹងអារឿងដែលជាឧបសគ្គធ្វើឲ្យការសាមគ្គីហ្នឹងប្រេះឆាដូច្នេះការបង្កើនការសាមគ្គីហ្នឹងនៅក្នុងជួរនៅក្នុងសហគមន៍នៅក្នុងគ្រួសារនៅក្នុងប្រព័ន្ធដឹកនាំរដ្ឋនីមួយនីមួយហ្នឹងគឺគេធ្វើអញ្ចឹងនៅក្នុងប្រទេសកាណាដាហ្នឹងគឺសម័យតែប្រជាពលរដ្ឋនៅគ្រប់មូលដ្ឋានទាំងអស់ឧទាហរណ៍ដូចជាគេចង់អភិវឌ្ឍអ្វីមួយជាផ្លូវឬក៏ជាអគារឬក៏ជាមន្ទីរពេទ្យសាលារៀនអីហ្នឹងគឺគេផ្ញើក្រដាស់ផ្ញើសំបុត្រមកសួរប្រជាពលរដ្ឋហ្នឹងថាតើគេធ្វើហ្នឹងអ្នកយល់ស្របទេហើយបើមិនយល់ស្របហ្នឹងតើហេតុផលហ្នឹងវាយ៉ាងម៉េចអាចឲ្យយើងពន្យល់ប្រាប់គេហើយគេធ្វើដូចជាការបោះឆ្នោតជាងដែរគេគិតថាឥឡូវបើមតិដែលយល់ពុតស្របនឹងវាបានទៅ2ភាគ3អីអញ្ចឹងអាហ្នឹងគេកំណត់យកថាជាបានការអញ្ចឹងហើយបានថារឿងដឹកនាំការដឹកនាំប្រព័ន្ធដឹកនាំនៅក្នុងប្រទេសដែលកាណាដាជាតៃដែលខ្ញុំលើកមុនដែលខ្ញុំចង់និយាយហ្នឹងពីរឿងប្រទេសកាណាដាហ្នឹងគឺគេធ្វើអញ្ចឹងគឺគេចេះវិភាគរកខុសរកត្រូវអ្នកខ្លះដែលមិនពេញចិត្តដែលអាផុសហ្នឹងគឺគេឲ្យយើងនិយាយថាអ្នកឯងមានមូលហេតុអីដែលអ្នកឯងជំទាស់អាហ្នឹងគេបើកសិទ្ធិទូលំទូលាយអញ្ចឹងចឹងហើយបាទខ្មែរយើងគួរយើងសិក្សាយើងមកនៅស្រុកគេហើយយើងត្រូវរៀនសិក្សាកូពីពីគេកុំចម្លងតែអារឿងខុសអារឿងមិនបានកាយយើងចេះតែចម្លងយកទៅរៀនសូត្រចែកចាយគ្នាតែអារឿងខុសនោះវាអត់ប្រយោជន៍យើងយកស្វែងរកប្រយោជន៍ខ្លះផងដែលយើងរៀនពីគេហ្នឹងឲ្យប្រយោជន៍ទៅវាការថាឲ្យវាល្អហើយខ្ញុំសូមសរសើរដែរណាសូមអរគុណណាដែលខាងសម្ព័ន្ធអីសមាគមនៅមុងព្រះអាលដែរខាងសម្ព័ន្ធភាពសម្ព័ន្ធខ្មែរកាណាដាសម្ព័ន្ធខ្មែរកាណាដាហ្នឹងហើយពីថ្ងៃមុនហ្នឹងខ្ញុំបានឮអាស៊ីសេរីផ្សាយថាពួកគាត់ហ្នឹងបានសនុំពរឲ្យមន្ត្រីសង្គ្រោះជាតិដែលនៅសល់ប្រមាណរូបហ្នឹងឲ្យមកជួបជុំគ្នានៅមុខ UN នៅ New York ហ្នឹងឲ្យសុំស្នើឲ្យ UN ហ្នឹងជួយដោះស្រាយពីរឿងណាប្រទេសខ្មែរហ្នឹងតែខ្ញុំសូមអរគុណថាគឺថាទោះបីយ៉ាងណាក៏ដោយគឺយើងរួមចំណែកគ្នាធ្វើណាអ្នកណាធ្វើអីបានគឺយើងធ្វើហ្នឹងដើម្បីសម្រេចគោលដៅតែមួយអាហ្នឹងល្អណាស់ជៀសវាងកុំឲ្យដូចជាចលនាខ្លះចិត្តមិនទលំទលាយហើយខ្ញុំរូបខ្ញុំផ្ទាល់កបផ្ទាល់ហ្នឹងគឺខ្ញុំតែនិយាយថាបងប្អូនណាសមាគមណាចលនាណាក៏ដោយធ្វើដើម្បីជាតិធ្វើចោះណាអានឹងវាជាឧបមាដូចទូកអញ្ចឹងណាយើងប្រើចង្វាផងយើងប្រើចងក្តោងផងយើងដាក់ម៉ាស៊ីនផងអានឹងក៏វាល្អដែរយើងមិនចាំបាច់ចាំងតម៉ាស៊ីនមកទៅការដែលយើងមានចង្វាដែរយើងមិនចៅហ្នឹងហើយអញ្ចឹងបានថារឿងស្អីក៏ដោយបងប្អូនចង់បង្កើតទ័ពបង្កើតទីញអីក៏ដោយយើងមិនថាទេយើងចិត្តយើងត្រូវបើកចិត្តឲ្យទូលាយជាពិសេសរូបខ្ញុំហ្នឹងប៉ុន្តែក៏ខ្ញុំស្ដាប់មើលទៅដូចជាចលនារំដោះជាតិខ្មែរហ្នឹងគាត់លើកឡើងថាមិនចាំបាច់ទៅពឹងឲ្យអន្តរជាតិធ្វើអីទេវាមិនបានការអីទេ
nắng vì chia rương mối đây về bật tối phần ác mà đây để bọn phụ dương để không không bằng chui nâng dương cua ta công kích chẳng ba chất ao tự lý là dương bà tha ắt bà giáo nhà nâng dương a an nó thà là nâng hai đấy ban chưa ắt bà giáo mình ao kịp với dương trang kết bà cha na nâng và dương trang kết bà cha na tha ao vây để ắt tập hiệp ao vây để dương ai phơ bán hay ta bắt tới với mình on lui con dương từ sông cái tê mình men dương từ plon cái ao cái chua dương thì ná hay cái công tra nâng ไปโปรเฟียงไปไปตุลาเนาะที่จะเกิดกองตราสําหรับฝ่ายที่จะช่วยฝ่ายด้วยខ្ញុំជម្រាបបានពីលើកមុនអញ្ចឹងហើយបានថាយើងគួរតែបើកចិត្តឲ្យទូលាយហើយសហការគ្នាដោយសម្ព័ន្ធ យើងជួយគ្នាឡើងមិនមែនហីអារឿងអារឿងអារឿងដែលជួយគ្នាហ្នឹងអញ្ចឹងទៀតអ្នកខ្លះគេជួយជាយោបល់វាបាយគេជាមកបន្ទោសថាណែបន្ទោសអាអ្នកគេជួយជាយោបល់ហ្នឹងថាតែអ្នកឯងកុំមកបន្ទោសអញ្ចឹងតំណាក់ការនេះឲ្យមិនត្រូវមកចង្អុលមុខបន្ទោសគ្នាទេយើងត្រូវជួយគ្នាគេជួយជាយោបល់នោះហើយហ្នឹងហើយព្រោះអីព្រោះថាដូចជាគណៈបកមេបកមួយមេបកសង្គ្រោះជាតិអញ្ចឹង ដោយខ្ញុំឯងខ្ញុំទៅធ្វើកិច្ចការនៅក្នុងសង្គ្រោះជាតិហ្នឹងកើតហើយវាកើតដូច្នេះអ្នកតួបុគ្គលគេប្រជាពលរដ្ឋបុគ្គលនីតិតួនីតិឲ្យហ្នឹងយើងត្រូវតែធ្វើត្រូវតែអនុវត្តហើយបើថាអនុវត្តមិនកើតទេអាហ្នឹងត្រូវតែដើរចេញឲ្យគេធ្វើព្រោះមិនមែនរឿងនឹងខំក្រុមហ៊ុនឯងឯណាគឺជាប្រទេសរបស់គេដែរដូច្នេះហើយកុំមានពាក្យថាបើអ្នកឯងចំណាប់ចឹងមិនធ្វើអាហ្នឹងខ្ញុំចង់និយាយហើយនិយាយទៀតឲ្យបងប្អូន
nét đèn dây chẳng cứ chia chia bọc quần đã sờ lạnh bọc quần mình mến cá sờ lạnh chiết mình mến sờ lạnh cá rì quần bỏ phòng ôn dân để trong cái lùm ó trong tầm rằng cực hãy bái chìa bỏ ham kê mà gầm ỏi tha dương bàn ấy để dân để thả kê nó không chỉ cá rì quần cái lùm ó nó chỉ chụp nước mới lõn á mình tự tuôn cá rì quần mình tự tuôn cá ở vậy thì tiên phi bằng ôn dưới nó mình phơi tao hay à hạ đang tập quân ấy đo cũng đặt nà thế tôi thà học và lạc non quân ấy nhưng mà lại mới thấy như thế ở bằng ôn để nấu chung với những nó cất thì miền nam tập phi và nên ai tha bán từ tour cà ri quân bị cất hay dân vô cà ri quân nó đâu bị chà nà mờ rồi nó tự đang thà là ó rồi cọ rồi dân hàm cái à có mọi ri quân trở vai nhung cất cận cho nhóm sơn cận du rap và nam hơi ai chân chân nhóm thắt chỉ chậm lại mình lõ mà từ tuần cà ri quân mình miền cà sa mà kí khnì rồi viên khnì mình khnì và đã xong ở chỉ cho bao xong chơi và lo bắt đầu tiếp bạn và ở quân lục sơn luôn lõ nè và nắng nhóm xong ai cập hiệp đá hay kiếm trang bị chạm bàn thay tiền ở rương rương để thả hiệp tiền đặt đằng nào và dương dương trần squal quạt thả tá manu quạt nắng quạt squal không quạt trâu đại ọt hay dương nắng bên chân này dương để chăng chui quạt nắng dương trần squal không quạt trâu đại một tí ho thả thêm chăng được rằng thì họ chạy sẽ đánh vì chỉ riêng cá sấp nâng cá sấp lạnh và dương đang hai thả sau mai bay cho năm vòng bay khai tá phụ nẹt đặc ngon campuchia bây giờ bắt tay nâng mê thông thông nữa hai đại ban chỉ quạt sấp bây giờ borat quật chọc bây giờ bồ tát mang hay sầm lấp tầng tầng cồn chay bay để tầng đá anh đang xua thạc quật chia nà nà để quỳnh để sầm lấp manu ở miền tổ nương ấy đang rui trời nè anh lớn nó sập ngay nó chân tiệt nè rồi thà ba sập ngay nó để nơi xe sao lắm nè để còn là thà để bây giờ bồ tát mai tay nhà thà nó mai hôm ta đá đấy cái còn là đồ bờ lan đấy cái còn là đồ tập cồn tại lan nơi ta đá ok cái chồng dây thà cái đồ lan mà tại tập cồn nơi ta đá nè cái chồng dây chân mai dương được cho nên hay nét đẹp sọc nét đẹp sọc sừng kêu chiết nét đẹp sọc bây giờ bồ tát sập ngay nó nè cứ rồi thà ba sập ngay nó nghe sọc bây giờ bồ tát luôn ai
chặt cái nắp bạc sừng tua chết chỉ cái nắp bạc phải chăng đại cái bao đại cái tôi ta phải chăng cặp một cái chẳng tiền à đấy chỉ tua này ti bao kê ta đôi nơi sọc nó có miếng cái nắp bạc chúng tôi nắp bạc chăng là Canada nước Mỹ nè và hay dân dân tham ai dân khác có chừng ngon thì cái thay tam phật tử ở rừng Casca để sự bắt tập hiệp sọc son tập hiệp nâng vấn đề này có việc mình sọc đây đôi chiêm Mỹ dây ấy dân đang hay cả tha vấn đề đôi vấn đề ở Mỹ dân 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 đang tha hết ấy cùng hàm này cái phần này cổ ở miền sự bắt tập hiệp nhưng miền nè bao cơ bản dân đăng tha American chứ là nà hay xua thạt táo lơ lộ nâng về miền phụ khâu dạ ọt dân dây dạ ọt bà ọt về chập ba dạ thạt táo dân xua khâu xua trời nó cứ dân kết giá nà phong dân thà chê là tháng America thôi hay đây có ọt miền đôi lộ xa xa lộ ấy có tháng ba nà bà tục mai ai trong sọc ai nhưng cùng mà đang khơi bàn sọc ấy đai nó lục sọc sáng có trai gì chẳng dưới cái cha na phong thà tớ mà nuôi đại sao ở Mỹ càng nó chia nè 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 dưới thà tớ phụ ai si tớ phụ ai si nó về mày dưới đang ai tớ phụ ai si nó cái sầm lạp chuôn sô trăng cô kê sầm lạp đai nè hay xua thà tớ ở Mỹ kê kê sầm bài chết đấy thì kê chỉ nè thà ra sao sầm bắt kịp bị phục lộ nó sa sầm sầm phục lộ nó chắc hai ba thà dưới cua cái cha na phong công sẽ là ấy cái thà mặt trời gặp liền nó như vậy ắt phải chảo chấn về bà bạ đây đấy như như cua xoay vô luôn ai là ngài hay mà giang tiếng nó bị chọp ở đây cái thà rêu muối đây thôi ở nhà thì phải xách mai dương dương tổ tua qua cái bất thể mai dương nó vừa miên phiệp lùng ngon khang nó chả là hay mình men ban đây đặc nhom nó off rồi còn đi theo mà nát tờ quỳnh thì làm phải đặc nhom này dây trà đón á thật nhom mà nát mai nhóm chữ chặt na nhóm sùng quay thằng chặt na đời xa ta kê thừa bạc mai nâng tràn chấm non mau ơi mai nâng lông ngon khai à lời nâng này ao rụm cha ban khang sách sách cài nâng sách sách cài tiệt nâng dừng khơi nhé khang ao rụm nâng muối khang sách thảo ba nâng pi nâng cứ sách tạ một lôi mỏ nâng dừng khơi nha ta cua ơi anh ta số chiết này tên để rong tu rong cua thuần thâu muốn có mình tên là lớn nhưng khi ni sách để tôi là hai lúc có mà riêng nơi bỏ tên á mới tới đôi mình một mai không nè nên sẽ là con kê nè giờ con kê nè một màu bị thằng cá nó nhưng khơi nha hay phụ nó nè bạc nó ngày ta có thể về liệt lấy nhưng khơi nha trong trẻ ảnh tích đáy về rừng này chẳng hai bây sai chứ tụi bây đập bọn sọp sai cùng miền lần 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 đáy tụi bây giờ VOA cho là xí xí nó cùng miền chẳng hai bây sai ngay lần đáy tôi sẽ thấy bà thà dưỡng trời bị chà nào không nè qua khóc xoát rồi rồi tôi về liệt miền tổng đạt bà sống អរគុណបាទសូមជម្រាបលាបាទសូមអរគុណលោកវ៉ាសរិនដែលបានអធិប្បាយយ៉ាងក្បោះក្បាយនឹងជាជុំបងប្អូនយើងតែនៅពេលនេះលោកកឹមចន្ទវងមានចំណុចណាចង់បញ្ជាក់បន្ថែមបាទសូមអញ្ជើញហើយអធិបញ្ចប់តើមានអ្វីដែលបើសិនជាបងប្អូនយើងមានចំណល់នៅចំណុចពីរឿងធម៌សាមគ្គីធម៌អ្វីដែលធ្វើឲ្យសាមគ្គីរីចម្រើនមិនមិនប្រកបមានចំណល់តើសូមលោកប្រតិទង lúc tao được biết na sơn chơi mà telephone chấm cứ pi chờ cùng muối cùng bên muối bấy một cái tài sản bày rưỡi và tam email chặn vòng kim at yahoo.com chanvongkim@yahoo.com dương và chị em nó không tên đấy cứ cho đại cơ ở chấm ran một đó nên chỉ mỗi cửa xa phải chung nhé rưỡi rưỡi chỉ tí nạt phải chung nâng lên phải chung trâu sọc nhé thì mấy chắc bạc miền hơi mình trâu đỏ chánh nâng ngài thì buôn cổ rốt nhạc thông xây là thó để miền xây là thó ai thì trăm là mình phơ tam chậm nóng là thì bổng muối từ thật nâu nông sọt ngọt ngắt từ có thể là cua rốt nấu ai thì phân từ thà lời ca sẽ tốt bằng tay đòi tên về viên miền cầm nát nhưng anh cũng bài nấu về rồi được tập tiếp trong tâm điểm về tâm học nhé bạn. I don't want.
្ដាប់តាមទីនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីសិភៅអំពើឆ្លៀនពីរបស់យួនមកលើកម្ពុជារៀបរៀងដោយលោកសោមសេកុមារបន្តអានជូនស្ដាប់ដោយលោកសានសវិតចាសូមស្ដាប់ដោយមេត្រីភាពយេស៊ូវអលនាងមានស្ដាប់វិជ្ជាខ្មែរពិភពលោកយទីគ្រប់រាប់អានកាលពីម្សិលមិញខ្ញុំអានសិភៅរឿងអំពើឆ្លៀនពីរបស់យួនមកលើកម្ពុជារៀបរៀងដោយលោកសោមសេកុមារដល់វគ្គត្រង់នេះបាទយ៉ាងណាក៏ដោយការព្រួយបារម្ភរបស់សាឡុតសចំពោះឧបសគ្គទៅអនាគតនិងចំពោះយួនដែលតាំងខ្លួនជានិច្ចជាអ្នកត្រួតត្រាឬជាអ្នកបណ្ដោះបណ្ដាលបានជំរុញសាឡុតសឲ្យព្យាយាមកម្ចាត់ពួកកម្មាភិបាលខ្មែរដែលត្រឡប់មកពីហាណូយដែលបានសម្លាប់អ្នកទាំងនេះចោលស្ទើរតែទាំងអស់ប៉ុន្តែចំពោះមុខយួនសាឡុតសបន្តសម្ដែងមេត្តាភាពដូចជាតាមលិខិតដែលគណៈកម្មាធិការមជ្ឈមនៃបកពលកយួនបានទទួលពីសាឡុតសនៅថ្ងៃទី3តុល្លារ1974ថាបករបស់យើងដើរតាមមេគានយោបាយត្រឹមត្រូវប៉ុន្តែជ័យជំនះរបស់យើងមិនអាចត្រូវបំបែកចេញពីការឧបត្ថម្ភរបស់បកពលកវៀតណាមនិងប្រជាជនវៀតណាមបានឡើយហើយបន្ទាប់ពីការចាប់ផ្ដើមនៃការវាយសម្រុកផ្ដាច់ព្រាត់លើក្រុងភ្នំពេញនៅថ្ងៃទី1មករា1975លេដឹកធូបានទទួលលិខិតមួយច្បាប់ទៀតពីសាឡុតសដែលមានន័យថាជំនួយវៀតណាមបានរួមចំណែកយ៉ាងធំធេងក្នុងជ័យជំនះរបស់បកកុម្មុយនីសកម្ពុជាការវាយសម្រុកនេះមានអមបន្តដោយការសម្លាប់រង្គៀលទៅលើរាសសាមញ្ញតាមតំបន់ដែលស្ថិតនៅត្រើយខាងកើតនៃទន្លេមេគង្គក៏ដូចជានៅភាគខាងជើងនិងភាគខាងត្បូងនៃរដ្ឋធានីដែរចាប់ពីថ្ងៃទី16កុម្ភៈ1975អាមេរិកាំងបានចាប់ផ្ដើមធ្វើស្ពានអាកាសដែលសម្ដៅផ្ដល់ស្បៀងទៅក្រុងភ្នំពេញនិងកងកម្លាំងប្រយុទ្ធបន្ទាប់ពីផ្លូវកមនាគមន៍ជើងទឹកនិងជើងគោកបានត្រូវកាត់ផ្ដាច់អស់ហើយតទៅទៀតនេះគឺជាវគ្គបន្តនៅថ្ងៃទី12មីនា1975ឧត្តមសេនីយ៍សូស្តែនហ្វេណង់ដេសជាអគ្គបញ្ជាការនៃកងយោធពលខេមរជាតិបានសុំលាពីតំណែងដើម្បីជៀសវាងការជំទាស់ជាយថាហេតុក្នុងកិច្ចចរចាជាមួយខ្មែរក្រហមរូបគាត់បានត្រូវជំនួសដោយឧត្តមសេនីយ៍សក្តិសុទ្ធសខនដែលបានក្លាយជានាយអគ្គសេនាធិការថ្មីពីព្រោះចាប់តាំងពីខែមីនា1974ឯកអគ្គរដ្ឋទូតថ្មីនៃសហរដ្ឋអាមេរិក John Gundadine បានមកកាន់តំណែងនៅស្ថានទូតឯក្រុងភ្នំពេញ Gundadine បានសាកល្បងរកដំណោះស្រាយស្ដីពីវិបត្តិកម្ពុជាតាមកិច្ចចរចាដោយបានធ្វើរួចហើយរវាងពួកប្រទេសឡាវនិងរដ្ឋាភិបាលឡាវរហូតដល់ចុងឆ្នាំ1974 Gundadine បានតាក់ទងជាមួយឯកអគ្គរដ្ឋទូតបារាំងម៉ាណាក់ប្រចាំការនៅប៉េកាំងជាទីដែលស្ដេចស៊ីអនុស្ថិតនៅទីនោះម៉ាណាក់និងអនុប្រធានម៉ាឡូបានជួយជ្រោមជ្រែង Gundadine ឲ្យមានកិច្ចប្រជុំមួយនៅ Martinique រវាងប្រធានាធិបតីបារាំង Valéry Giscard d'Estaing ជាមួយនឹងប្រធានាធិបតីសហរដ្ឋអាមេរិក Gerald Ford ដែលទាំងពីរនាក់បានអញ្ជើញស្ដេចស៊ីអនុឲ្យត្រឡប់មកកាន់អំណាចវិញប៉ុន្តែស៊ីអនុបានឆ្លើយថាហួសពេលហើយប្រសាសន៍ផ្ទាល់របស់ John Gundadine អតីតឯកអគ្គរដ្ឋទូតអាមេរិកប្រចាំក្រុងភ្នំពេញក្នុងភាពយន្តឯកសាររឿងការរលំនៃក្រុងភ្នំពេញពេលហើយព្រោះអនាគតនៃប្រជារាស្ត្រខ្មែរនិងប្រទេសខ្មែរបានធ្លាក់ក្នុងលំដាប់ដៃចិននិងយួនតាំងពីយូរលង់ហើយគោលបំណងនៃមហាមិត្តទាំងពីររបស់ស្ដេចស៊ីអនុគឺកែប្រែកម្ពុជាឲ្យទៅជារដ្ឋកុម្មុយនីសដូច្នេះការអនុញ្ញាតស៊ីអនុឲ្យមកសោយរាជវិញជារឿងយល់សប់ដោយសង្ឃឹមថាការចេញដំណើររបស់លោកនឹងបើកចំហឲ្យមានការចរចាជាមួយខ្មែរក្រហមសេនាប្រមុខលន់នល់បានចាក់ចោលទីក្រុងភ្នំពេញទៅកាន់ហូណូលូលូកោះហាវ៉ៃតាមសំណូមពរពីរដ្ឋាភិបាលចំណែកឧត្តមសេនីយ៍សូកំខួយជាប្រធានព្រឹទ្ធសភាបានត្រូវតែងតាំងជាប្រមុខរដ្ឋស្ដីទីក្នុងខណៈនោះខ្មែរក្រហមបានដណ្ដើមយកទីក្រុងអ្នកលឿងជាទីតាំងសំខាន់ចុងក្រោយដែលកាន់កាប់ដោយកងទ័ពសាធារណរដ្ឋតាមដងទន្លេមេគង្គនៅចម្ងាយ60គីឡូម៉ែត្រខាងអាគ្នេយ៍ទីក្រុងភ្នំពេញតាមផ្លូវជាតិលេខ1នៅថ្ងៃទី12មេសា1975កងឧត្តមភិកចៈដែលចេញពីនាវាផ្ទុកយន្តហោះនៅឈូងសមុទ្រសៀមបានមកជន្លៀសសមាជិកនិងបុគ្គលិកនៃស្ថានទូតអាមេរិកាំងរំសេនីសូកំខួយក៏បានចេញដំណើរក្នុងពេលនោះដែរនៅថ្ងៃទី15មេសា1975ខ្មែរក្រហមបានចូលកាន់កាប់ទីក្រុងតាខ្មៅនៅចម្ងាយ10គីឡូម៉ែត្រខាងត្បូងក្រុងភ្នំពេញ
hai về sầm rọc chúa tờ spiên mani vong prom tang a cá sĩ diên thàn phong sđai pi chay chum nèh robos khmai grohom nơ thngai ti 17 mesa 1975 tam ka a ang robos William Deaker nơ khnong suphau chen nung Vietnam rứh kol nai vi viet Berkeley California tumpua 60 nung ka a ang robos Isaac nơ khnong suphau chmuah khwah ketteyoh tumpua 276 ពលទីហ៊ានយកកងពីរកងពលធំបានចូលរួមក្នុងការវាយសម្រុកផ្ដាច់ព្រាត់លើក្រុងភ្នំពេញចំណែកខេហ្កាហ្វអ្នកនិពន្ធសិភៅឈ្មោះឬកៅនៃរបបពលពតនៅកម្ពុជាបាន 1934 ទំព័រ 133 បានបញ្ជាក់ដោយផ្អែកទៅលើបទសម្ភាសន៍មួយនៅប្រទេសយួនថាកំព្រឹងធំរបស់យួនបានចូលរួមក្នុងការវាយលុកដើម្បីបំបែកក្រុងភ្នំពេញអ្នកនិពន្ធចុងក្រោយ បឺឆិតដែលបានសរសេរសៀវភៅត្រីកោនចិនកម្ពុជាវៀតណាមទំព័រ 174បញ្ជាក់ថានៅចុងឆ្នាំ1944សឡុតសបានធ្វើដំណើរទៅពេកាំងនឹងហាណយដើម្បីស្នើរកជំនួយយោធាយួនខាងជើងបានផ្ដល់កំភ្លើងធំធុនធ្ងន់នឹងអ្នកបាញ់មួយចំនួនទស្សនៈកិច្ចនេះពុំបានត្រូវផ្សព្វផ្សាយឲ្យដឹងឬទេសឡុតសប៉ុលពតតែងបដិសេធជានិច្ចនៅការចូលរួមណាមួយពីយួន នៅក្នុងជ័យជំនះជាប្រវត្តិសាស្ត្រនៅថ្ងៃ17មេសា1946ចុះ65នេះប៉ុន្តែកត្តាធំៗដែលបានជំរុញសឡុតសឲ្យសម្រេចបានជ័យជំនះជាប្រវត្តិសាស្ត្រនេះមានប្រាំមួយចំណុចគឺមួយដោយសារសហភាពសូវៀតប្រាថ្នាឲ្យកម្ពុជាក្លាយជារដ្ឋកុម្មុយនីស្តនៅក្នុងសហព័ន្ធឥណ្ឌូចិនតាមគម្រោងរបស់អង្គការកុម្មុយនីស្តអន្តរជាតិសូវៀត 3. ដោយសារចិនកុម្មុយនីស្តចង់ឲ្យកម្ពុជារបស់ពលពតក្លាយជាកូនសម្ពីររបស់គេសម្រាប់ទុកនៅក្រៅខ្នងយួនដើម្បីទប់ទល់ជាមួយឥទ្ធិពលសូវៀតនិងសម្រាប់ពង្រីកឥទ្ធិពលចិននៅក្នុងប្រទេសសៀម 4. ដោយសារយួនកុម្មុយនីស្តមានបំណងឲ្យផែនការយាមិញដែលពួកគេបានបង្កបង្កើតតាំងពីឆ្នាំ 1930 នៅកម្ពុជាបានទៅដល់ទីដៅដើម្បីឲ្យខ្មែរបានកាប់សម្លាប់គ្នាឯងជំនួសពួកគេ ទៅតាមលទ្ធិកុម្មុយនីស្តប្រៃផ្សៃរួចហើយខ្មែរត្រូវនៅក្រោមរណបយួន 5. ដោយសារនយោបាយដ៏វាងវែងនៃរាជរដ្ឋាភិបាលរួមជាតិកម្ពុជានិងរណសិរ្សរួមជាតិកម្ពុជារបស់សៀនុដែលមានអានុភាពខ្លាំងក្លាលើឆាកអន្តរជាតិ 6. ដោយសារបញ្ញវន្តខ្មែរមួយចំនួនដែលជួបប្រទះអំពើពុករលួយអំពើផ្ដាច់ការនិងអំពើអយុត្តិធម៌ក្នុងសង្គមខ្មែរហើយនឹកមុំីដល់ភាពស្អាតស្អំស្មើភាពគ្នានៅក្នុងទ្រឹស្ដីនៃលទ្ធិម៉ាក់ស៊ីស-លេនីនីស្ត ភ្នំទាំង 6ដែលសត្វជាមធ្យោបាយសម្រាប់សម្រួលដល់អំពើឈ្លានពានរបស់សត្រូវយួនបានបាក់សង្កត់ព្រមគ្នាមកលើប្រជារាស្ត្រខ្មែរនៅពេលដែលរាស្ត្រខ្មែរ មិនត្រូវបណ្ដេញចេញពីផ្ទះសម្បែងពីទីក្រុងដោយចោលទ្រព្យសម្បត្តិដោយបែកបាក់គ្រួសារតាមរបៀបប្រៃផ្សាយរោគទីបំផុតគ្មានអ្វីដែលខ្ញុំបាទបានឃើញច្បាស់ប្រកបគឺវិធានការ4ក្នុងចំណោមវិធានការ5ដែលស្រត្រូវយួនធ្លាប់បានប្រើសម្រាប់បំបត្តិពូជខ្មែរនៅមុនសម័យអាណានិគមបារាំងបានចាប់ផ្ដើមដំណើរការជាស្វ័យប្រវត្តិដូចជាវិធានការទី1គឺបំផ្លាញពុទ្ធសាសនាឬប្រលឹងខ្មែរ មានការចាប់សឹកព្រះសង្ឃទូទាំងប្រទេសប្រមូលពុទ្ធបដិមាបោះចោលក្នុងស្រះឬវាយកំទេចចោលតាមទ្រឹស្ដីថាព្រះមួយអង្គស៊ីម៉ង់មួយបាវដុតបំផ្លាញគម្ពីរសត្រានិងសិភៅធ័ររុះរើបំផ្លាញកុដវិហារយកទៅធ្វើសំណង់ផ្សេងៗឬយកដែកសរសៃវិធានការទី2បំផ្លាញសម្បត្តិធម្មជាតិខ្មែរឬសំណង់ក្នុងប្រទេសឬសាច់ឈាមសរសៃខ្មែរ ការបំផ្លាញព្រៃឈើធ្វើដីដំណាំថ្មីដោយទុកដីស្រែចម្ការចាស់ចោលទំនេរផលដំណាំត្រូវលិចលង់ដោយទឹកជំនន់ដែលបណ្ដាលពីទំនប់សត្វពាហនៈគោក្របីត្រូវស្លាប់ក្នុងក្បួនរទេះដឹកជំនួយឬដោយការភ្ជួររាស់ទាំងព្រឹកទាំងល្ងាចផ្ទះសម្បែងសាលារៀនអគារនានាត្រូវរុះរើយកទៅសង់មន្ទីរសម្រាប់កម្មាភិបាលនៅក្នុងព្រៃ ផ្លូវថ្នល់ស្ពានតូចធំបានត្រូវបំផ្លាញខ្ទេចអស់តាំងពីពេលសង្គ្រាមវិធានការទី3គឺបំបត្តិមេដំណាំខ្មែរឬម៉ាត់ច្រមុះត្រជាភ្នែកខួរក្បាលខ្មែរមន្ត្រីអ្នករដ្ឋការតូចធំខ្ញុំរដ្ឋការត្រូវបានប្រមូលទៅសម្រាប់ចោលទាំងក្រុមនាយទាហាននាយទាហានរងគ្រប់បណ្ដាសាបានត្រូវប្រមូលទៅទទួលសម្ដេចឪ
hãy trâu sầm lập cô trường kia. Bạn nhớ vân, ní xét sớt thả tì bình chọc, xuất tại bản trâu chắc túc chiếc xe dòng vạ CIA American, đích này trâu sắp tăng rừng đầu. Chân này sớt thả bản tốt, bản tốt tuôn biệt này nằm thả, bà chọn bản bạ ổn rưu bạ đúc, trâu lực tùm núp rưu chít bà lại. Vì thiên nạc tì buồn, bấm bắt bà chìa riêng khmai rưu đại trường ông bàn khmai. Bà chìa chân thamay đang ổ chìa chlôi sật, chỉ nẹ tranh dân kriêm nâng chìa khmang, bởi mình bán cho ruộng cho mối bà đưa vất ở tần bêl. Cầm hò xâm bay trâm bịa mối mặt, ai trâu cắt tô đòi chào cọm khmênh khmênh, ai trâu bà hà chì vết đòi bích chiệt khmênh khmênh. Đang ổ khnê trâu thơ bà lạc cầm, đòi khmênh bêl mong gom nót, khmênh xâm liệt bòm bẹ, khmênh chùm nay à hà nâng thnam xung cầu cụp gọn. Cảm bắt bóng xe rây phiếp tăng mà rôi phía rôi chứ mình hiện thức ngô, nâng sắp mình hiện dùng. Bởi chế chôn cha mùi dùm nguồn, đã đa mình toàn con bảo vật tế xá, có bàn trâu chặt túc chìa khmăng đôi khi nè đài. Chẳng nay ai bị thiên là ca tì prám, cứ bệnh chôn chôn chết dùn, lô nè an, nâng bàn khơi nông đầm nạ mùi tiết, grau thang ngay bàm pi mẹ gà rá, mà bàn bàm buồn rồi chật sợ bàm buồn. Nào tì bàm phát kàm áp hị bàl nâng dô thịa, đá bàm ráo bạc đề vật, có chìa khmăng đài. โปรตีเปียจ้าประกันถาขบาลยุนครูนขมายหรืออายองยุนปัจจัยตามเป็ดขนมจัวขมายกระหอบหนึ่งจัวระนาเสแต่งดามเจ้าแต่งจงเจ้าผีธนาทีบัมพดดอลธนากรมปูลสัตตเจียอายองยุนดังอ้อโปรยยุนเจเนอบันดอมบันดาลเจเนอเอาดัมโบนเมียนขนมบัมน้องสำหรับบัมราพอลประยายระบายยุนไอ้เมนดาเคยขมายดังอ่อนนี้บันเทอร์จะไว้เลยยุนหนุ่มเต ขมายคลายเชื้อสตรอว์ระเวียงขมายคะแนนเองปิ้งประเทศระโหดนัสสัตไงได้สร้างนโยบายระบบทมิลอันเดอร์ไทยคอมมิวนิสต์ได้โฮจิมินห์บรรยงมาบ่งเรียนดอลขมายโดยเปียสลาวขนมปุตุมเนธาไอ้ความพลายเวียเรกรุปสลบดำนอเตอร์มุกเนสลบใส่ยุ่มเป็ดหายสัตไอ้คือเนี่ยดาโคสนาบรรจงบรรจงในเยกาวกาดาในยุ่มแต่สำเร็จมันเปียผัดดิบขมเอา บรรดาเมาพลายเวียคือทริสไดคอมมิวนิสต์ดาวูดอังอภิเพียบอาสอมสมบูบายสมาพีมหาอจาจิดามบรรดาโดยเปียอปเตคมาเมื่อเคลียร์เทียธาลูกทาเวียพองสมบอกกล่าวห้องพลูเพลยยลย่องรีไอขนมพลายสังแต่หมุมม่วงกระไกรเหนือขนมในนุสอดนาจำในเนี่ยสลบใส่ยุ่มนุได้หายไปคือได้ทราบบนขมายมุยดาเมียนสะซับจิตใบเลียนเนี่ย ขมิ้นนามันเนี่ยตัวครูนเขาจมพัวมหาวินิสกรรมนี้หรืออย่างหอยนะเพื่อเรื่องอัมพีกับเขาหายฉับสตูสตีโรคมันโชว์บายดำใบเป็นจับอัมเปอร์เฉลียนเปลี่ยนระบบยุนไล่โดยจีขนมบัตรสมเพียงมวยดาวจังลากุจิ้วบานเจ้าสมนุตนรดดำเสียนุธาในชั้นมาปั้นประมวลร้อยจัดซับให้ดาวไว้บานเชื่อสมดักช่วยจรมเจริญกรมปลโปดเอาตัวบานเชยจุ่มเนี่ยได้บานบรรดาเรียกมาสลับเชียงปีเลียนเนี่ยนุ้ง จำลายเพราะย่อมการณ์นั้นเป็นดังถ่าครมปลโปดสาหาวเปรกใสดุษเน่เกล้าเจียมเนี่ยเจียประวัติศาสตร์ในทั้งไงที่ดับประปีเมษามาปันประบุนโดยจะสับพรำโดยบารมเอชชอบโชว์หนึ่งปีอายองยุนปลโปดสำงำและมุกจมุ่ยกาสำรัดสำรังขมังในตูลไส้หรือตะแปงกระลังทีปีได้ให้ถ่าในขนมปะกอมมินิกัมพูชีในมุนชนะมาปันประบุนโดยหกสับประมุ่ย เมียนชโมธาปะปลกกัมพูชีหายมุนสมัยปะเลติปีในชนะมาปันประบุนร้อยหกสิบเมียนชโมธาปะประเจียจนปะเดวัดกัมพูชีเมียนขมายกระห้องปีประเพณ์แต่ตั้งครูนเจเนชีนิยมโดยขณีปัตตาเมกรมเจเนสัตกอมมินิมาปีประเดบรังหรือเสียมจำนวนชนะมหาสับเมกรมเตี้ยเจียขมายเยี่ยมมิ่งจำนวนชนะมสายสับ กล่าวใจจุ่มเนี่ยขมายกระห้องเจนิสเซตเพียจรานบันกันกับมุกตำนายขนมมาชมปะนพรมปิ้งโดยเฉียวสมพรสนเซนเอียงสุรีนวลเชียปอลโปดเจดามให้ขมายกระห้องจุ่มนันเยี่ยมมิ่งเพียจรานโจลกันกับมุกเนตีเจกามาพิบาลปะนตามภูมิมาเพียหรือดมบอนโดยเฉียวจูเจ็ดเลขาธิการนพภูมิมาเพียประจำมูลสมบัติหรือรอยยิ้มเลขาธิการนพภูมิมาเพียเปียยวบ สาวผึ่มเลขาธิการอนุภูมิเพียบเปียยวบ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 
គឺយុវជនកុម្មុយនីសកម្ពុជារបស់បកបានចុះផ្សាយអត្ថបទ17ដំបូងដើម្បីរំលឹកដល់ខួបឆ្នាំទី25របស់បកដោយបើកកកាយឡើងវិញអំពីការបង្កបង្កើតបកប្រជាជនបដិវត្តកម្ពុជានៅឆ្នាំ1969ចំណែកប៉ុលពតទើបនឹងឡើងលើនាវាជាម៉ែកនៅកំពង់ផែម៉ាក់សៃក្នុងថ្ងៃទី15ធ្នូ1969ហើយបានទៅដល់ភ្នំពេញនៅពាក់កណ្ដាលខែមករា1969ចាប់ពីឆ្នាំ1969ចិត្តសប៊ូនឯកសារបកបានចាត់ទុកសមាជិកទី២របស់បកនៅឆ្នាំ1969ដែលបានបដូរឈ្មោះ ប្រជាជនបដិវត្តកម្ពុជាមកជាបកពលករកម្ពុជាថាជាសមាជិកទី១គឺអ្វីដែលបានប្រកាសពីការសាររើប្រវត្តិបកហើយដែលផ្ដល់មុខនីតិកាន់តែធំជាងទៅពលពតមានស្ដាប់ជាទីគោរពរបស់អញខ្ញុំសូមស្លេះអំណានសភៅរឿងអំពើស្ទានពានរបស់យួនមកលើកម្ពុជារៀបរៀងដែលលោកសោមសេកុមារតាប៉ុណ្ណេះសិនបាទចាំថ្ងៃក្រោយជួបគ្នាទៀតជាចប់ហើយបាទសូមជម្រាបលា